បាទបកគោភ្លើង2ទប់មិនជាប់ទេបាទយៈមួយក៏ទប់អត់ជាប់ដែរបាទយៈក៏ដួលអាលុំតិចតិចអស់ដែរបាទបាទមរិញកងវាអីហ្នឹងក៏ដោយមកអស់បាទមានអីទប់ជាប់ទេលោកអើយបាទសាហាវមែនតើបាទនេះដែកស្លាកបកគោវិញណាបាទសាហាវណាស់ប្រិយមិត្តពុកម៉ែបងប្អូនយើងទាំងអស់គ្នាអីមកបុកសាហាវមែនតើហ្មងណាបាទបកគោភ្លើងអឺមានទាំងអាថ្មមានទាំងអាដែកមានទាំងស្លាកប៉ាណូផ្លាកវិញអាថ្មទាំងប្រមាណឡើងខ្ទេចខ្ទីបាទណា អាឡានណាមកកប់នៅគៀតអញ្ចឹងកលៀបអញ្ចឹងនេះខ្ទេចម៉ត់ស្ទើរតែទាំងមូលតែម្ដងសាហាវមែនទែនបាទស្ថានភាពលបឿននៃការបើកបរនេះមិនដឹងថាលបឿនប៉ុណ្ណាទេប្រិមត្តអើយបាទនេះបកគោលមានប្រមាណមកទាំងអស់បាទបាក់បាច់ខ្ទេចទាំងអស់លីងតែម្ដងបាទហើយមកមកអឺដូចជាប្រចាស់ទិសមកណាបាទពិតជាសាហាវមែនទែនស្ថានភាពនេះបាទវាឃើញអីបាទមិនដឹងថាលបឿនប៉ុណ្ណានេះបាទនេះបកគោលថ្មបាទដោយតាមរថយន្តមកតែម្ដងណាអានេះបានកន្លែងជាងនេះថ្មធំបាទទប់ជាប់ណា យើងមើលសភាពណាបាទលបឿនមិនដឹងថាតើលបឿននៃការបើកបរអឺតកងរថយន្តនេះគាត់បើកកុងទ័រប្រហែលនេះបាទនឹកសម័យមិនចេញហ្មងណាបាទព្រួយឡើងអស់ហើយណាណាទាំងដបូលនិយាយចំថាសំបីតែដបូលក៏ខ្ទេចអស់លេងដែរបាទពងសវត្ថភាពគឺផ្ទុះទាំងអស់តែម្ដងបាទយើងនឹកសម័យមើលនេះបើសិនជាបុកបាទក្រៅពីបកគោថ្មបកគោដែកស្លាកប៉ាណូ អីហ្នឹងគឺបើសិនជាចំបាទម៉ូតូកង់3អីអីផ្សេងហ្នឹងគឺអត់នៅទេណាគឺអាចនឹងចប់ហើយណានិយាយមើលណាបាទហើយសេរីទំនើបទេនេះរឿងប្រភេទអីព្រោះខ្ទេចអស់ហើយប៉ុន្តែឃើញមានអក្សរចិនបាទនៅជាប់ទៅហ្នឹងហើយអ្នកបើកបរនេះមិនដឹងថាជាស្រីឬមួយក៏ប្រុសបាទឬមួយក៏ខ្មែរឬមួយក៏បរទេសទេបាទប៉ុន្តែស្ថានភាពនៃការបើកបរនេះលបឿននេះគឺយើងមើលស្ថានភាពជាក់ស្ដែងគឺសាហាវបាទដល់ថ្នាក់រថយន្តមួយគ្រឿង បាទម៉ត់ខ្ទេចចិត្តអស់លេងទៅហើយហ្នឹងបាទមានសល់អីផងណាបាទនេះនៅតាមបណ្ដោយផ្លូវផ្លូវសម្ដេចជាស៊ីមណាបាទដែលអឺទិសដៅបាទគាត់ពីខាងអឺស្តុប24ម៉ោងនោះមកបាទហើយមកដល់ត្រង់ចំណុចនេះគឺមិនដឹងថាយ៉ាងម៉េចបាទវេចកោតប្រច្រាស់ផ្លូវមកទេបាទវេចកោតប្រច្រាស់ផ្លូវមកអញ្ចឹងផ្លូវគេបោលនោះបាទហើយវេចកោតប្រច្រាស់ផ្លូវមកអញ្ចឹងបុករះយកអញ្ចឹងសាហាវមែនតើហ្មង ស្ថានភាពជាក់ស្ដែងនេះបាទយើងឃើញនេះពិតជាគួរឲ្យខ្លាចខ្លាំងមែនតើម្ដងលបឿននេះនឹកសម័យមិនចេញទេបាទបកគោភ្លើង2ទប់មិនជាប់ទេបាទយៈមួយក៏ទប់អត់ជាប់ទេបាទយៈក៏ដួលអាលុំតិចតិចអស់ដែរបាទយៈសានេះបាទអត់មាននៅទេព្រោះស្ថានភាពនេះបើកបរនេះគឺលឿនសាហាវមែនតើបាទយើងមើលសភាពជាក់ស្ដែងរះមកអញ្ចឹងអូយបាទសាហាវបាទឡានឡើងម៉ត់តិចឈឹងហ្មង បាទយើងនឹកមើលសម័យលបឿនមិនដឹងថាលបឿនប៉ុណ្ណាបាទបានជាបុកសាហាវដល់ថ្នាក់នេះសភាពជាក់ស្ដែងណាបាទរថយន្តបាទគ្រឿងគឺអមត់បាទទាំងអស់ទាំងហ្មងបាទទាំងដបូលទាំងអីទាំងលើទាំងអស់បកគោលភ្លើងបាទដែកផងថ្មផងបាទបាក់ដោយតាមរថយន្តមកទាំងអស់តែម្ដងបាទនោះអាស្លាកយៈសាកន្លែងបុកអ៊ុតនោះគឺបាក់ដាច់ខ្ទេចទីនិយាយចំគឺម៉ត់ឈឹងអស់លីងហ្មងសាហាវមួយនេះបាទ50សែនសាហាវហ្មងណាបាទលបឿននេះ អឺមិនធម្មតាទេបាទមិនដឹងថាកុងទ័រប្រហែលនេះមានប្រហែលជាន់ទាំងអស់ហ្មងមើលទៅណាបាទនេះសំបីតែមរិញគង់វានោះក៏ដោយមកអស់ដែរបាទមានអីទប់ជាប់ទេលោកអើយបាទសាហាវមែនតើបាទនេះដែកអានេះដែកអឺស្លាកបកគោលវិញណាបាទដោយតាមរថយន្តមកទៅមក